ង្ក្រាបបានជនសង្ស័យ3នាក់រួមជាមួយនឹងឆ្នាំញៀនចំនួន35កញ្ចប់ជនសង្ស័យចំនួន3នាក់រួមជាមួយនឹងគ្រឿងញៀន35កញ្ចប់ត្រូវបានកម្លាំងកងរាជអាវុធហត្ថខេត្តកំពតដឹកនាំដោយលោកឧត្តមស្នេហ៍ត្រីកែវសុផលមេបញ្ជាការកងរាជអាវុធហត្ថខេត្តសកលជាមួយលោកខៃសំភ័កព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកំពតចុះបង្ក្រាបនៅទីតាំងមួយកន្លែងនៅចំណុចភូមិត្រពាំងសង្កែឃុំត្រពាំងសង្កែស្រុកទឹកឈូខេត្តកំពតលោកវរៈស្នេហ៍អាចសៀកអង្គមេបញ្ជាការរងនឹងជាប្រធានមន្ត្រីស្រាវជ្រាវយុទ្ធភ័ណ្ឌនៃកងរាជអាវុធហត្ថខេត្តបានដឹងថាប្រតិបត្តិការនេះគឺធ្វើឡើងការពីយុគចុងសប្តាហ៍កន្លងទៅដែលឃាត់បានជនសង្ស័យចំនួន3នាក់ទី1មានឈ្មោះមាសដុំវិចិត្រហើយនេះភេប្រុសអាយុ21ឆ្នាំមានទីលំនៅនៅភូមិត្រពាំងសង្កែឃុំត្រពាំងសង្កែស្រុកទឹកឈូហើយទី2មានឈ្មោះច័ន្ទសេរីរដ្ឋាហៅម៉ាប់និងទី3មានឈ្មោះនៀបសម្បត្តិហៅសៅចំពោះវត្ថុតាងរបស់បានមានគ្រឿងញៀនប្រភេទម៉ាតកោចំនួន35កញ្ចប់ក្នុងនោះមាន9កញ្ចប់ធំអាវុធម៉ាកពេអាម៉ាប់បាទមួយដើមមានគ្រាប់ចំនួន10គ្រាប់អាវុធខ្យល់មួយដើមម៉ូតូ4គ្រឿងទូរស័ព្ទដៃ3គ្រឿងប្រាក់ដុល្លារចំនួន143ដុល្លារនិងប្រាក់រៀលចំនួន100,000រៀលលោកថាជនសង្ស័យទាំង3នាក់នៅព្រឹកថ្ងៃទី27កក្កដានេះកំពុងស្ថិតក្រោមការសាកសួរនៅទីបញ្ជាការកងរាជអាវុធហត្ថនៅឡើយបាទ